ចាសស្វាគមន៍មកកាន់ភិមសុបាយរីរីជីវន្តទៅទៀតដែលវគ្គនេះចាសសម្រាប់មិត្តមិត្តយុវវ័យក៏ដូចជាលោកអ្នកនឹងបានជួបជាមួយនៅបទចម្រៀងថ្មីដែលជាបទចម្រៀងរបស់អ្នកនាងយុធរដ្ឋាផ្ទាល់តែម្ដងចាសបាទសូមជម្រាបជូនថានៅក្នុងវគ្គនេះបាទអ្នកនាងរដ្ឋានឹងមានបទចម្រៀងពីរបទទៀតដែលជាបទចម្រៀងនៅក្នុងព្រឹត្តិការណ៍ថ្មីហងមាសចាសបាទផ្ដល់ជូនដល់ប្រិមិត្តទូរទស្សនជនជាចំណងដៃនៅក្នុងកម្មវិធីសម្រាប
ស្ថានីយ៍ទូរទស្សន៍ហងមីសHDTVបាទទីប្រឹកឡើងកម្មវិធីព័ត៌មានប្រឹកឡើងហ្នឹងឃើញហើយបាទគឺគ្រោះថ្នាក់ចរាចរណ៍បាទសឹងតែរាល់ថ្ងៃបាទអត់លួសទេអញ្ចឹងសក្តានុពលមានអ្វីបាទជំរាបជូនយើងចូលរួមដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បាទក៏ប៉ុន្តែយើងក៏សង្កេតឃើញសម្រាប់ប្រជាពលរដ្ឋខ្មែរឥឡូវគឺគាត់មានការទទួលដឹងចាក់ខុសត្រីច្រើនសម្រាប់ចាក់បើកបរដោយចាក់ការប្រុងប្រយ័ត្នជាពិស
ចាសអរគុណលោកស្រីដែលបានចូលរួមក្នុងកម្មវិធីជាតិនិយមគ្រុបប្រភេទទាំងអស់ហើយមួយទៀតសម្រាប់នៅក្នុងកម្មវិធីគឺមានប័ណ្ណចម្រៀងហើយមើលថាមើលទៅយើងប្លែកប្លែកមែនតើជាស្ទីលថ្មីរបស់គាត់ចាសប័ណ្ណចម្រៀងថ្មីអាល់ប៊ុមថ្មីបាទនៅក្នុងកម្មវិធីក៏សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភធំគឺភេសជ្ជៈប៉ុបស៊ីក្រុមហ៊ុនភេសជ្ជៈអង្គរមានលក់ផលិតផលដូចជាទឹកក្រូចប៉ុបស៊ីមេរីនដាសេវិនអាប สติงเอเวอร์เวสโซดาตึกบริษัทอควาฟีนาปั๊บซีรัตตาสรอสไตรกันแต่สนิทสนาជាមួយនឹងអត្រាតម្លៃទេទៅក្រៅប្រទេសកាន់តែអស់ចាចាប់ពីឥឡូវនេះរហូតដល់ថ្ងៃទី12ខែកញ្ញាអតិថិជនស្មាតអាចទេទៅកាត់10ប្រទេសត្រឹមតែ5សេនប៉ុណ្ណោះក្នុងមួយនាទីរួមមានដូចជាប្រទេសកាណាដាចិនបារាំងឥណ្ឌាម៉ាឡេស៊ីសិង្ហបុរីកូរ៉េខាងត្បូងថៃសហរដ្ឋអាមេរិកវៀតណាម ស្មាតនីយេហេឡូដើម្បីជីវិតដ៏ឆ្លាតវៃសម្រាប់ព័ត៌មានបន្ថែមតាក់ទងតាមលេខទូរស័ព្ទ8008 ចាហើយក៏សូមអរគុណដល់អ្នកចូលរួមសកម្មភាពឧបត្ថម្ភនៃកម្មវិធីអរគុណដល់ទឹកក្រូចមេងខទឹកក្រូចមេងខរសជាតិថ្មីឆ្ងាញ់សម្បូរវីតាមីនបាទប្រិយមិត្តទូរទស្សនិកជនដូច្នេះសូមផ្ដល់ស្នើទៅដៃខ្លាំងៗជូនអន្តរជំនាញអ្នកនាងយុធរតាខ្លាំងៗដល់គ្នា ចង់ឲ្យស្រីទៅសារភាពមុនបានតែរូបសង្ហាតែតែវិកខភាពទន់ខ្លួនធ្វើរត់ហាត់ធំនឹងស្នេហារត់តែចារិតនេះទៅដល់ពេលនេះមិនមានសង
ជម្រាបសួរជាមួយអ្នកខ្ញុំនៃជម្រាបមួយបាត់ទៀតសង្ឃឹមតែរងទាំងអស់គ្នាទៀតហូមមួយមើលអរគុណចា បាទអរគុណច្រើនបាទសូមអរគុណបាទសូមជូនបាទបាទអរគុណច្រើនបាទអានេះបានច្រៀងបាទខ្ញុំសូមនិយាយតិចមែនបាទអាឡូអាឡូអឺនេះបាទមិនអញ្ចឹងឯងស្រីនេះគេថាអាឡូអាឡូអាឡូ
ចាំមកគេថាប្លែកមែនតើជាមួយនឹងបទចម្រៀងថ្មីគេដូចជា style ថ្មីគេថាអូមិនចែកឃើញថាប៉ែរមែនបាទចាអរគុណណាស់នេះបទថ្មីហ៎រដ្ឋាបាទថ្មីចិត្តចេញលឺហើយហ្នឹងហើយបទទី1កុំធ្វើដឹកកុំធ្វើចរិតប្រសើរហ្នឹងហើយកុំធ្វើឡើងចឹងអាចច្រឡំមកទេអាចច្រឡំមកហើយបទទី2បទដូចជាស្រឡាញ់ចេះតែងខ្លួនពេលខូចចិត្តអញ្ចឹងអ្នកដែលខូចចិត្ទាំងអស់ហ្នឹងយើងកុំចោះចាញ់បាទចាំហើយយើងកុំយំចាទៅគ្រូអាចស្លាប់យកហ
តមកគេឃើញយើងពីគេថាពាក្យចាស់ហើយប្រុសពេញផែនដីស្រីពេញនគរចាអរគុណច្រើនមិនថាគាត់ថានេះជាពាក្យស្លោកហើយណាអ្វីដែលសំខាន់យើងធ្វើខ្លួនឲ្យល្អកុំចោះចាញ់នៅក្រុមលិខិតចាពេលដែលយើងឈឺចាប់មួយចាក់ទុកជាពេលរៀនចាអរគុណបាទថាមានពាក្យពេចអីបាននិយាយទៅកាន់ប្រិមត្តទូរទស្សនិកជនបាទចាអរគុណធំធំអស់វិឌូចិត្តសម្រាប់ទូរទស្សនិកជនមិនថានៅទីនេះនិងแฟนរបស់នាងខ្ញុំរដ្ឋារដ្ឋា family ចាទាំងអស់គ្នាហើយអរគុណដល់ពលិជនដែលខំចំណាយពេលវេលានៅតាមគេឋានអរគុណដល់ម៉ែចាស់ដែលខំធ្វើសក់ឡើងបាក់កញ្ចងស្អាតបាក់កញ្ចងតែស្អាតចាស់ចាស់ទៀតចាស់ចាស់ហើយនឹងផាត់មុខឲ្យនាងខ្ញុំជារឿងរាល់កម្មវិធីផងដែរហើយអរគុណដល់ហងមីTV HD TV ចាស់ដែលបានផ្ដល់ជាកិត្តិយសសម្រាប់រូបរាងខ្ញុំបញ្ចេញឲ្យអស់ពីសមត្ថភាពចាចាតែខ្ញុំតាវល់ក្រោយនេះពួកគាត់នៅមានចំណាប់អារម្មណ៍ថ្មីនឹងខ្ញុំនឹងខិតខំថែមទៀតអរគុណហើយក៏សូមជូនពរដល់រដ្ឋាភិបាលដូចគ្នាអរគុណដល់ទីកតដល់ស្រីអរគុណផងចាជូនពរសុខភាពល្អអរគុណបាទប្រិមត្តទូរទស្សនជនពេលវេលានៃការផ្សាយផ្ទាល់ពីស្ថានីយ៍ទូរទស្សន៍ហងមាស HD TV កម្មវិធីតន្ត្រីលទឹកដល់ពេលវេលាដែលត្រូវគ្រប់លាហើយនៅក្នុងកម្មវិធីក៏សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភធំភេសជ្ជៈបបស៊ីរឹតតែស្រស់ស្រាយអរគុណដល់អ្នកសហការឧបត្ថម្ភទឹកដោះគោស្រស់សុទ្ធ 100% វីណាមីលចា Smart Mini Hello ដើម្បីជីវិតដ៏ឆ្លាតវៃទឹកក្រូចមេងខឬជាថ្មីឆ្ងាញ់សាប៊ូវីតាមីនចានៅក្នុងពេលនេះខ្ញុំបាទចាសកញ្ញាចាហើយឆ្លៀតឱកាសនេះខ្ញុំសូមចាអរគុណដល់ហាងលក់សម្ភារៈ Mr. Man ដែលបានឧបត្ថម្ភសម្ភារៈជួយនេះខ្ញុំក៏សូមអរគុណដល់សាផនបាណាដែលបានផាត់មុខនឹងធ្វើសក់ជួយនេះខ្ញុំផងដែរបាទខ្ញុំបាទសូមអរគុណដល់សជាតិសាឡាមរមដាលជីវៈនិងថែរក្សាសម្ផស្សដែលបានផាត់មុខធ្វើសក់ដល់ខ្ញុំបាទដូច្នេះយើងទាំងអស់គ្នាទាំង3រូបសូមជម្រាបសូមអរគុណសូមជម្រាបលា